សូមជូនរឿងសេរាតារាងភាគទី21មិនមែនជាមនុស្សដែលស្លាញ់ម្ល៉េះគេនឹងងាយទេរិនក៏គេមិនលក់ដូចពូចឹងដែរបាទលោកពូមិនចេះណារិនក្នុងរយៈនេះពូចង់ឲ្យរិនពេចពីអ្នកខ្សែមួយរយៈសិនគឺកុំឲ្យសម្ភាសអីកុំនិយាយពីការដែលគេចាប់ធ្វើទៅកុំនិយាយពីរឿងដែលយើងប្រងព្រៀបធ្វើក្នុងពេលនេះដោយកុំបង្ហាញខ្លួនថារិនជាគូដណ្ដឹងរបស់ភើបងទូរស័ព្ទយើងមានគេលួចស្ដាប់ណាបងកុំរំអីយើងមានរបស់ការពារកាដែលលួចស្ដាប់មានឯកសារជាមួយផងខ្ញុំហាក់ដូចមិនយល់ទេលោកពូមូលហេតុចាំពូបញ្យល់ប្រាប់ក្នុងពេលក្រោយលោកពូមិនពេញចិត្តមែនទេការដែលខ្ញុំការភ្ជាប់ពីជាមួយនឹងភ័យយ៉ាងនេះគឺខ្ញុំសុំទោសបានតែទាំងអស់នេះគឺព្រោះតែខ្ញុំពូយល់យល់ពីអារម្មណ៍របស់រិនរិនជាមនុស្សល្អធ្វើដល់មានបំណងល្អពូមិនដែររារាំងទេហើយពូឃើញថារិនបាសែគូជាមួយភ័យយូរហើយបើសិនជាទៅរើគ្នាក៏ពូមិនទន្ទាស់ដែរតែក្នុងពេលនេះចាំឲ្យរិនធ្វើតាមដែលពូប្រាប់ចំណាយមូលហេតុចាំយកប្រាក់ពីក្រោយបានលោកពូអរគុណណានេះបងកំពុងតែធ្វើអីហ្នឹងបងមិនច្បាស់ក្នុងចិត្តទេស្អីហ្នឹងបងបងមិនច្បាស់ក្នុងចិត្តទេថាបងកំពុងធ្វើអីគឺថាគឺអ្វីតើបងគឺក្នុងរយៈនេះបងគឺសម្រាប់តែលើយើងទៅពីរនាក់បងចង់ឲ្យអ្វីគ្រប់យ៉ាងនឹងនៅមួយកន្លែងអ្វីគ្រប់យ៉ាងដែលបងថានោះគឺជាអ្វីទៅដូចជាក្នុងករណីដែលរិនបានជាប់ពាក្យជាមួយភើហើយបងក៏មិនចង់ឲ្យរិនបង្ហាញខ្លួនថាជាគូដណ្ដឹងរបស់ភើហេតុអីទៅបងបងក៏មិនដឹងដែរបងអូនដឹងថាបងមានចំណោទច្រើនជាងនេះ
កាលពីក្បាលប្រឡំបងចេះតែជួបនឹងជួបអ្នកណាបងបងចាំទៅក្នុងបន្ទប់អាកាសយានបានទេស្រីម្នាក់ដែលកាន់ម៉ាកាស៊ីនហើយក្នុងម៉ាកាស៊ីននោះមានសម្បត្តិរបស់ភើស្រីម្នាក់ដែលឲ្យម៉ាកាស៊ីនយើងនោះហើយដែលបងទៅជួបអ្នកសើបរបស់ណាឃីមបងសួរអីគេគេព្រមនិយាយជាមួយនឹងបងដែរព្រមគេប្រាថ្នាណាឃីមជាមនុស្សល្អណាឃីមលុះស្រឡាញ់ភើតាំងតែពីឃើញរូបថតតែដល់ឃើញខ្លួនមែនតែនណាឃីមកាន់តែស្រឡាញ់ថែមទៀតស្រឡាញ់ថ្នាក់ដល់សុខចិត្តស្លាប់ជំនួសបានពិតមែនណាណាឃីមជាមនុស្សរឹងប៉ឹងច្បាំងរំដោះឯករាជ្យឲ្យខ្លាដោយរឹងប៉ឹងបំផុតមិនដែលចាប់អារម្មណ៍នឹងស្ត្រីណាឡើយមានស្រីស្រស់ស្អាតច្រើនណាស់ចាប់អារម្មណ៍ពីគេតែគេមិនចាប់អារម្មណ៍តែដល់គេបានជួបនឹងភើមែនហើយខ្ញុំស្លាញ់ព្រះនាងឈប់សិនមើលស្ដាប់ឲ្យអស់សិនខ្ញុំស្គាល់ព្រះនាងតាំងពីតូចតើចំណងទៅតាមផ្នែកសិសាលោហិតយើងជប់សាច់ញាតិនឹងគ្នាតាំងពីស្គាល់ព្រះនាងខ្ញុំស្លាញ់ព្រះនាងដូចជាប្អូនខ្ញុំមិនដែលគិតផ្សេងឡើយនេះជាពាក្យសច្ចាព្រះនាងប្រាប់ថាមិនអាចប្រាប់អីខ្ញុំអត់ដឹងទេតែបើរឿងដែលទាក់ទងនឹងខ្លួនខ្ញុំខ្ញុំសូមបញ្ជាក់ថាគ្មាននរណាស្គាល់បែបដូចខ្ញុំច្បាស់ជាងខ្លួនខ្ញុំនោះទេហើយបើសិនជាមាននរណាគេម្នាក់មកបោកបញ្ឆោតនាងមនុស្សម្នាក់នោះពិតជាមិនមែនខ្ញុំទេតែលោកធ្លាប់ប្រាប់មិនមែនទេថាលោកធ្លាប់ស្រឡាញ់ស្រីម្នាក់នាងនៅខ្ពស់ដូចនៅភពផ្សេងពីគ្នាមិនអាចឆោងដល់សូមបែកទៅនៅក្បែរខ្លួនសោះនាងមិនដឹងទៀតថាខ្ញុំសម្លាញ់លឺនរណាគេនោះជាព្រះនាងបាននេះគឺថាជាព្រះនាងជាកំហុសរបស់ខ្ញុំដែលមិនហ៊ានប្រាប់នាងត្រង់ត្រង់ដែលប្រាប់ស្ត្រីគឺនាងខ្ញុំខ្លាចការខកចិត្តរបស់យើងប្រៀបដូចនៅភពពីរផ្សេងគ្នាពីភពរបស់នាងមានតែសន្តិភាពតែខ្លាពោពេញទៅដោយការបង្ហូរឈាមនិងសង្គ្រាមនាងពិតជាស្អប់ជីវិតទាហានដែលភឿននៅលើខ្សែជិះដូចខ្ញុំខ្ញុំនៅតែសង្ឃឹមនាងបានទេនាងគឺជាស្ត្រីនៅខ្ពស់ហួសពីការឈោងចាំ
សូមបីតែនៅចិត្តបង្កើនតាំងណែនេះខ្ញុំហ៊ាននិយាយថាខ្ញុំមិនខកពីអ្នកខ្ញុំអតីតកាលទេស្លាញ់ពេញស្លាញ់តែមួយគត់ហើយក៏គ្មានថ្ងៃដែលដូរចិត្តដែរផានម៉ៃខ្ញុំស្លាញ់អ្នកនាងស្លាញ់មានតែសេចក្តីស្លាប់ប៉ុណ្ណោះដែលអាចពង្រត់ខ្ញុំបានផានម៉ៃចេញទៅរកប៉ាលីលោកអស់សមត្ថភាពហើយណាចាញ់ខ្ញុំនៅដកដង្ហើមនៅឡើយទៅនាងបើអញ្ចឹងខ្ញុំក៏តែដែរនៅថែរក្សាខ្លួនដើម្បីឡើងក្រងរាជបល្ល័ង្កជាមួយនឹងទ្រង់ជរទីសំជាងខ្ញុំចង់តែខ្ញុំតែដែរកុំមកញ៉ៃញ៉ៃទៅនៅផ្ទះស្រីស្រីទៅលោកអាចារ្យម្ចាស់នឹងលោកអដាមសណៃចង់និយាយជាមួយទៅសម្រាប់សិនទៅលោករាជិនបើប៉ាលីមិនមកចាំស្អែកចាំតាមណាហើយបើប៉ាលីទៅជួបកងឆ្លោះរបស់ពួកស៊ីខានរបស់ម្ចាស់មានផានម៉ៃទៅមិនទៅឆែដល់ម្លឹងទីទៅមិនទៅឃើញហើយប៉ាលីនឹងមានផានម៉ៃមិនអីទេមិនដឹងគេមានសក្តិសិទ្ធិពេញទីទៅហើយបើគេបែកជាមានសក្តិទុកទៅវិញនោះហាមចាស់ប៉ាលីត្រាំបានទៅដេកទៅរាជិនខ្លួនឯងដល់សិនតែមួយទៅហើយនៅខំចង់ចេញតាមទៀតចាំស្អែកចាំគិតគូនាងបូឡាមកមើលមរារាជិនផងទៅមិញនេះគេតែដេញខ្ញុំផាត់កញ្ញាំណាលោកមែនហើយឲ្យតែដេកឲ្យឡែកដាររកអីហ្នឹងហើយលោករកអីបូឡាមកមើលបំរើលោករ៉ាឈិនហើយខ្ញុំដេកនៅកណ្ដាលទៅលោកនោះនៅខាងក្រៅបាទត្រង់នេះដណ្ដើមកន្លែងមនុស្សឈឺហ្នឹងហើយលោកមិនឈឺទេហ៎អើតើសឹងតើវាទៅឲ្យនៅខំប្រដាប់ទៅដួទៀតណោះអូចាំយកទៅគុំច្រោបផងណា
នេះទេខ្លាទៅព្រោះប្រតិបានទទួលឯករាជ្យកុំយំយំធ្វើអីផាន់បៃមិនដឹងដែរលោកប្រាប់មិនត្រូវទេយំសោកស្ដាយសោកស្ដាយដែលធ្លាក់ក្នុងសភាពកាយយ៉ាងនេះព្រោះស្នេហាឈ្លោះឈ្លក់ឡប់ឡប់ដូចជាខ្ញុំនេះមែនទេផាន់ម៉ៃទេមិនមែនទេបើអញ្ចឹងមិនយំដោយការសោកស្ដាយទេនោះពិតជាយំព្រោះមានសេចក្តីសោកហើយនេះកំពុងមានសេចក្តីសោកមែនទេផាន់ម៉ៃណាប្រាំលោកជាអ្នកឯកទេសខាងចិត្តវិទ្យាឬយ៉ាងម៉េចបានដឹងពីអារម្មណ៍របស់ស្រីទាំងអស់នោះមែនហើយខ្ញុំមិនមែនជាអ្នកឯកទេសមែនទេណាប្រុសដូចខ្ញុំនេះគិតអីកាន់តែខាងខ្លួនឯងទេគិតថាណានេះមានសេចក្តីសុខដូចដែលខ្ញុំកំពុងមានយើងអាចទៅរកលុយពីណាមកបានហ่ะធ្វើរបស់ហាក់ខ្លួនឯងទៅលោកប៉ារឹបអូសយកកម្លាំងពីបាច់ចំទួយអស់ហើយយកច្បាប់រឹបអូសទ្រព្យសម្បត្តិរបស់អយុធធិដែលមាននៅក្នុងប្រទេសនោះមកធ្វើជារបស់យើងទៅទីបាប្រហែលសែនណាអាស្វរទ្រព្យសម្បត្តិរបស់ពួកវាមានសេរ៉ុមអង្គលីលេអគារការិយាល័យ
នេះលុយមែនតែននៅបែងឯណោះយើងដកចេញមកមិនបានទេជាអ្នក business អីចង់ជិះមកដឹងស្អីមែនយើងអស្ចារ្យអត់គឺព្រោះខ្ញុំឃើញលោកប៉ាក់ងឹតមុខបានជិះខ្ញុំណែនាំព្រោះអីវានៅចិត្តបាយបាទនៅណាគេងឹតមុខហើយម្យ៉ាងទៀតបើយើងហ៊ានរកអតសម្បត្តិវាជនជាតិបរទេសគេគិតយ៉ាងម៉េចយើងនៅមានឱកាសធ្វើជាប្រទេសដែលក្រីក្របានណាស្វអញក៏ដឹងណាមិនក៏ដែលមានវាតែផ្លោះស្មានណាស់ណាគីមកើតហើយទៀតធ្វើអីប្រនាងខ្ញុំត្រឡប់ទៅជំរំតូចវិញដំណើរផ្លូវឆ្ងាយណាស់ប្រនាងដល់ជំរំធំហើយបន្តទៅជំរំតូចទៀតទៅធ្វើដំណើរទួលភ្លឹកតែម្ដងភ្លឹកក៏ភ្លឹកចាស់ដែរអលីសរងាខ្លាំងទេផានបៃមើលចាខ្ញុំចង់ជាយ៉ាមែនសុំស្នេហាពីស្ត្រីគាត់ជ្រើសរើសបោះយ៉ាកាល្អល្អមានផ្កាស្អាតតែបែរជ្រើសរើសពេលវេលាដែលចាប់យើងបំផុតគ្មានយោបល់អីទេផានម៉ៃខ្ញុំមានអារម្មណ៍ថាអនាគតមានតែងងឹតសុំសុំបានជាមិនដឹងថាត្រូវបញ្ចេញយោបល់យ៉ាងម៉េចលោកតើក៏មិនច្បាស់ដែរមិនមែនទេជប់ខានខ្ញុំហើយមែនទេផានម៉ៃចាដែលខ្ញុំធ្វើកូនកោលើនៅនាងចាឈប់ខានហើយព្រោះបើខ្ញុំស្ថិតនៅក្នុងឋានៈដូចជាលោកមានមនុស្សរាប់ពាន់រាប់ម៉ឺននាក់ប្រើទាំងផ្អែកខ្ញុំក៏សម្រេចចិត្តដូចជាលោកដែរតោះយើងទៅភូមិអាគ្នានវិញឥឡូវនេះបណ្ដាស្នាតិការកំពុងចាំយើងហើយណាគីមបើសិនខ្ញុំសួរលោករឿងមួយលោកឆ្លើយប្រាប់ខ្ញុំតាមត្រង់ណាបានអ្នកស្រុកដែលស្លាប់រាប់រយរាប់ពាន់នាក់តាមភូមិនោះជាកំហុសរបស់ខ្ញុំមែនទេមិនទាក់ទងជាមួយនឹងនាងទេផានម៉ៃពួកដែលមានពីគិតចង់ស្លាប់នរណាក៏ស្លាប់ទៅរដ្ឋាភិបាលសិក្ខាត្រួតត្រាវាផងហើយភូមិអាគីនេះជាផ្លូវដែលវាដឹកជញ្ជូនភៀនឆ្លងកាន់មិនទៅតំណនាងទេផានម៉ៃជឿខ្ញុំចុះចាតោះទៅអាគីនីនអើឈប់សិនហឹនាងមិនទាន់ទទួលទានអីទេនាងដាក់កាត់ព្រីជា3ម៉ោងហើយទទួលទានអីទីសិនទៅណែលោកដឹងថាខ្ញុំរត់ហើយនៅខំមានទឹកចិត្តយករបស់ចាប់ដៃមកផ្ញើទៀតណងមិនទេចាហេតុអីចែកឯងមិនមិនគិតខ្លះសេកាថាខ្លួនឯងនេះសំខាន់នឹងរត់ខ្លះប៉ុណ្ណាបើសិនយ៉ាងម៉េចទៅតើត្រូវធ្វើយ៉ាងម៉េចសត្វថ្ងៃនេះ
ាំងខ្ញុំនិងខ្លាគ្រប់គ្នាមានសិទ្ធិស្លាប់គ្រប់ពេលវេលានៅទីនេះក៏ស្លាប់ធ្វើដំណើរទៅយប់ក៏ស្លាប់តែការនៅទីនេះដើម្បីរងចាំនរណាគេម្នាក់មកវាស្លាប់យ៉ាងវេទនាជាងត្រូវទៅអូទៅមកគ្រប់ពេលវេលាបើមានហេតុការណ៍អីត្រូវទៅអូមិនជាការបញ្ញាប់មុនធ្វើអ្វីទាំងអស់ខ្ញុំប្រណាមយុវតីមិនអាចក្រុមរីបលាំងជាប់ទេជំនឿខ្លាស្អប់ឈាមអង់គ្លេសដែលជាប់នឹងខ្លួនគេតែប៉ាលីនៅតែខំព្យាយាមជំរុញគេឲ្យឡើងទៅព្រោះតែការឆ្លុះបវិញយ៉ាងគាត់ស្មានតែគេចាប់អារម្មណ៍ហើយតែអ្នកដឹកនាំរនមានតែការធ្វើចម្បាំងទឹកសម្រាប់គ្នាឈាមដាក់ពួនដើម្បីរត់ដែលគេទុកជីវិតមនុស្សមើលតែសាធិធគ្មានមីសផាត់ម៉ៃប៉ាលីក៏នៅមិនបានដែរវិញនេះប្រហែលជាដល់ហើយអាលីសសង្ស័យឲ្យឡៃនិយាយឲ្យត្រូវដល់គ្នាទីដឹងប៉ាលីមិនដឹងជាគិតយ៉ាងម៉េចមិនហ៊ានបង្ហាប់មាត់សោះមិនព្រមប្រាប់ទេមុនដែលអ្នកនាងរត់ចេញទៅតាំងស្មានដៃឡើងគេទៅបានសុកហើយកុំខ្លាចអីគេមិនស្លាប់ព្រីទេអាអ្នកបញ្ជាកាន់នឹងតាមតាមក្នុងពីឆាប់ឆាប់នេះបើមានទទួលទានត្រង់នេះចាំទៅមុខក៏បានដែរខ្ញុំក៏មិនប៉ះពាល់អាហារដូចគ្នានឹងខ្ញុំនេះចាំជាល្ងងមែនដឹងហើយថានាងជាទឹកដីរបស់លោកខំរត់យ៉ាងណាក៏លោកនៅតែតាមទាន់ដែរបើនាងទៅតាមផ្លូវផ្សេងទៀតខ្ញុំពិតជាទៅស្លាប់មិនខានព្រោះដើរទៅមួយម៉ោងទៀតនឹងទៅដល់ព្រៃដែលមានសត្វសាហាវហើយសល់តែឆ្អឹងទេនាងហត់មែនទេមិនអីទេលោកតែខ្ញុំថាយើងចាក់ចេញពីទីនេះល្អជាងតោះទៅទោះម្ដុំនេះមិនមែនជាព្រៃសត្វសាហាវច្រើនតែក៏មានខ្លះដែរមិនមែនទេបានតាមផ្លូវនេះមិនយូរប្រហែលយើងបានជួបភូមិមៀងនោះជ្រត់អ៊ីស្រាដូចគ្នាតែបើគេដឹងថាខ្ញុំជានរណាគេក៏មិនទុកជីវិតខ្ញុំដែរច្បាស់ហើយព្រោះតម្លៃក្បាលលងថ្លៃណាស់ដល់តែ 50,000 ដុល្លារអឺហើយភូមិនោះនៅឆ្ងាយពីភូមិអាកិនិនទេឆ្ងាយណាស់នាងពូកែដើរទាស់តែខ្ញុំឆ្ងល់ដោយប្រាស់ពេលវេលាទៅពីម៉ោងជាងនាងដើរបានយ៉ាងឆ្ងាយស្ទើរទៅផុតទាល់ដើមខ្លះទៅហើយលោកមិនដឹងទេថាខ្ញុំជាអ្នកពូកែដើរជើងចាស់ផ្ទះខ្ញុំនៅបាងកកមានពានរង្វាន់អីក៏កោតែឡើយនេះខ្ញុំសឹងតែបោះចំហៀនមិនសូវរួចទៅហើយតែយើងចាំបាច់ត្រូវដើរតទៅទៀតព្រោះត្រង់នេះជាចំណុចកលាញ់ឆ្លប់នៃពូដេមីនពូស៊ីខាននិងពូកងតបមៀងបាក់តោះអោផុតក្មុកនេះនឹងមានលអាងភ្នំហើយយើងស្នះទីនោះកុំ
អីចាកុំឈប់អីឈប់ហើយក្រែងលោកក្រោមដើរបន្តមិនរួចយើងចិត្តតែដាច់អញ្ចឹងតែល្អជាងមុននេះខ្ញុំកំពុងតែរៀនដើរតាមរបៀបទីហានផងឆ្វេងស្ដាំឆ្វេងដើរមកបាត់ត្រូវតែដើរត្រឡប់ទៅវិញបានហាមរអ៊ូរត់តផនម៉ៃនេះជាស្ត្រីដែលមានតម្លៃណាស់កុំអោបយូរពេកតែប្រយ័ត្នជើងបានចិត្តណាបានសម្រាប់អញ្ចឹងតែវាមិនព្រមដែរណាឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំនៅស្ងៀមកុំស្រីសោះវាបានឃើញយើងទេវាគ្រាន់តែលើសំឡេងបែរជាបាក់ប៉ុណ្ណោះហើយពួកវានិយាយថាអីហ្នឹងវាបង្អាប់គ្នាថាអ្នកបាញ់ផ្អានមិនត្រូវរបៀបឬសំឡេងស្អីក៏មិនដឹងទេស្មានតែសំឡេងមនុស្សដែរមានតើហើយហេតុអីហេតុអីបានវាបាញ់មិនមើលជាមុនថាជានរណាគេនេះហើយបានជាខ្ញុំខ្លាចកាលដែលនាងរត់ចេញពីពួកអាគីនិនខ្ញុំរត់សឹងតែមិនចំនាងមានត្រូវអីទេខ្ញុំគ្មានពេលដាស់ទឿននាងឡើយមិនអីទេគ្រាន់តែប៉ះដុំថ្មបន្តិចបន្តួចប៉ុណ្ណោះតែល្មមអាចដើរទៅបានល្អហើយខ្ញុំថាយើងប្រញាប់តែល្អជាងខ្ញុំខ្លាចកុំដឹងទីនេះអីណាខ្ញុំថាយើងទៅសម្រានៅឯឡានក្នុងខ្មុកសិនល្អជាងហេតុអីនៅទីនេះវាគ្រោះថ្នាក់ណាស់ណាតោះចាក់ចេញពីទីនេះទៅណាគីមលោកត្រូវគេបាញ់ត្រូវមិញត្រូវពីរទៀតកាប់លោកឈ្មោះពួកដេមីនត្រូវ3គឺមិញត្រូវពីរទៀតខ្ញុំសម្រាប់នៅនេះជាទីនេះខ្ញុំអកនេះឡោជាងទីពេលនេះនៅទីនោះមានតែសពខ្មៅដល់ស្នាដៃខ្ញុំឆ្លើយហើយប៉ាលីបានលើកដំកើងបារម្ភពីវាសំបីតែវាជាមូលហេតុធ្វើឲ្យប្រជាជនស្លាប់រាប់រយនាក់ទទួលព្រមជាពេលនេះណាខេមណាខេមខ្ញុំមិនអីទេគ្រាន់តែត្រូវរបួសប៉ុណ្ណោះសុំកំរំ
កុំធ្វើមើលទៅខ្ញុំដាច់ខ្យល់ស្លាប់នៅចំពោះមុខចឹងនោះនេះមិនមែនជារឿងលេងៗទេណាលោករបស់លោកមកកន្លែងមកកន្លែងសត្វទៅធន់ទាំងអស់ខ្ញុំរបស់ធន់មែនតែខ្ញុំអត់ជឿបន្តិចឡើយបើសិនជានាងអប់ខ្ញុំនោះអប់ដោយសេចក្តីស្រឡាញ់និងបារម្ភខ្ញុំលោកលោកសឹងតែស្លាប់ទៅហើយលោកនៅមិនដឹងខ្លួនទៀតទេនាងកំពូលដូចចិត្តបងលោកក្រោយនេះលោកត្រូវតបចាំជំនីនឹងជើងនៅគៀងឆ្អឹងជំនីគ្រាប់កំភ្លើងធ្លុះទៅបាត់ហើយតែត្រង់ជើងគ្រាប់កប់ជាប់នៅឡើយធ្វើយ៉ាងម៉េចទៅអញ្ចឹងចាំមកផ្លែតណាខត់ឈាមសិនចាំខ្ញុំខត់ឈាមឲ្យណាមិនអីទេត្រូវកន្លែងសម្រាប់សិនល្អជាងផាន់ម៉ៃមិនកើតទេតើទៅតបឈាមសិនមកដូចឆ្នោះឈាមមកទៅហូរអស់ពីខ្លួនហើយយកស្អីមកខ្លះនេះលោកចង់ទៅណានៅនេះហើយកុំទៅណាមកតែគេមកវិញបើវានៅវាពិតជាវល់ម្ដំនេះបើសិនជាខ្ញុំផ្លត់របស់វានោះឬខ្ញុំមិនទៅនោះបានសន្និនាងម្នាក់ដែរព្រោះបើវាមកផ្ទះយើងខ្ញុំឡើយហាក់កើតចេញកាលឡើងចំពោះនាងឡើយលោកដែលត្រូវតែមានចោះទំនើបនៅផ្ទះអបញ្ញាទៅ
ណាខេខ្ញុំអត់អីទេខ្ញុំអត់អីទេជប់យំទៅដល់ណៃជប់តតងគ្នាមិនចាស់ថាប្រនាងសិកាដូចជាប្រនាងសៅអ៊ីក្នុងរឿងពេញដំណាលទីដែលប្រនាងសាប់សាច់ប្រុសដែលប្រនាងស្រឡាញ់ហើយបោះចោលទៅឲ្យអាយស៊ីនោះគួរស្រីខ្លួនដែរលោកដំសណៃព្រោះសិកាជាមនុស្សចិត្តរហ័នណាស់ហើយឆេវឆាយទៀតផងមែនហ្នឹងហើយសាហាវណាស់បើសិនជាប្រុសមកមានប្រពន្ធរាប់លោកដូចជាម្ចាស់អញ្ចឹងអើយនៅណាថាមានប្រពន្ធតែម្នាក់ទេវើយណាលោកណែស្ដាប់ទៅជាមខាងទុកជាមខាងណាកងលោកដុកទ័រនៅនាងកលិនោះថាទៅសម្រាប់សិនទៅទៅក្រៃលោតដួលទៅក្រំទៅខ្ញុំរងចាំប៉លីម្ចាស់តឡងមកពីប្រឡូកជំនួយដែលមានវិញឃើញត្រូវរបួសជាតំណំតឡងមកដល់ហើយក៏ទៅទៀតពេលឡើងនេះរបួសត្រូវហាមដាស់សឹងរួចទៅហើយបើសិនជារបួសមានចាប់រោគផងនោះមកទៅចំខាងអូយលោកដុកទ័រអើយកុំតែបារម្ភអីនោះនៅទីនោះគេក៏មានពេទ្យជួយព្យាបាលដែរបន្តិចទៀតគេនាំគ្នាតឡងមកដល់ហើយជឿខ្ញុំចឹងលោកដុកទ័រទៅសម្រាប់យកកម្លាំងទៅមានកម្លាំងសកួតទុកវាសំខាន់ជាងណាមិនមែនទេម្ចាស់ហើយបើសិនជាគ្មានកម្លាំងទៅហើយក្រែងលោកគ្មានគេធុញទៅណែលោកដាស់ស្នៃលោកគ្មានប្រពន្ធគ្មានក៏ហើយទៅតែខ្ញុំនេះកម្លាំងតែខ្លាំងណាអូវាមិនមានប៉ុណ្ណឹងទេកុំអីមានគ្រោះថ្នាក់ណាស់គ្មានទឹកក៏ខ្ញុំអាចលេបបានដែរផាន់ម៉ៃហើយនេះខ្ញុំក៏ដកភ្លើងបានទេភ្លើងបិលភ្លើងបានតែប៉ុណ្ណឹងមើលស្អីចាឃើញទេអើខាងលើមានប្រហោងផងបើកោភ្នក់ភ្លើងមានផ្សែងហើយគេអាចមើលឃើញទេទេព្រោះមានដើមឈើក្រាស់នៅជុំវិញតម្រាំផ្សែងហើយខ្ពស់ទៅជាប់នឹងស្លឹកឈើអស់ទៅហើយបាទមិនមកជិតមែនទេមើលមិនឃើញទេThank you.
បារម្ភពីគេទេគេមានមនុស្សមើលថែទាំហើយបំភ្លេចគេចោលទៅមិនម្ចាស់មិនជ្រុំច្រែងស្រីបរទេសនោះវាគ្មានសិទ្ធិទេម្ចាស់មិនដែលជ្រុំច្រែងអនណាទេបើស្រីមនុស្សប៉ាលីអស្ឡាញ់ខ្ញុំមិនយល់សោះគ្រាន់តែប៉ាលីឃើញភ្លៀងមិនក៏ស្រឡាញ់គេកើតប៉ាលីបច្ចុប្បន្នខំព្យាយាមធ្វើឲ្យដូចក្នុងរឿងដំណើរទេលោករាជិតបាត់ដូចមែនតែគ្មានសេចក្តីស្លាប់ទាំងការប្រត់ប្រាស់គេទៅគេទៅនាងពូកែកោះភ្នំភ្លើងណាច្បាស់ហើយព្រោះមានដីកែងនិងអស់ហ៊ានទាំងកុយត្បាល់ភ្លើងដូចជាមនុស្សចំនួនដើមធ្វើតតែភ្លឺកុំឃើញភ្លើងផងឯណាឲ្យខ្ញុំសមើរបស់លោកបន្តិចមើលត្រង់នេះជាថ្មីដៃរបស់ដេមីននេះហើយជាថ្មីដៃដេមីនឈាមនៅហោមិនតាន់បាត់ទេបោះថ្មីហើយឈាមនៅតែហូរមើលតែចិត្តឆ្អឹងជំនីតែម្ដងណាឈាមហូរមិនតាន់ឈប់ដែរវាចេញបានទីផាន់ម៉ៃគ្រាប់ជាប់អញ្ចឹងដូចជារំខានដល់ហើយដល់ក្បាត់នេះហេមិនបានទេមិនធ្វើការឧបករណ៍ស្អីក៏គ្មានហើយស្អាតផងបើជាប់រងគឺស្លាប់តែម្យ៉ាងគាត់ណាចាំដល់ភូមិអគិណិនចាំខ្ញុំវាយកចេញឲ្យណាបានទីផាន់ម៉ៃខ្ញុំបដិសេធឲ្យនាងចេញទៅពេលនេះម្នាក់ឯង
ខ្ញុំច្បាស់ជាឈួរដែរអញ្ចឹងលោកឈួរនៅទីនេះមិនសទៅតើខ្ញុំមើលការពារខ្លួនឯងលោកកុំបារម្ភអីណាផាន់បៃកុំមានគ្រោះថ្នាក់ណាផាន់បៃអូនចង់ទៀនបាត់ធោហើយខ្ញុំមានគ្រោះថ្នាក់អីណាហាហេតុអីបានលោកធ្វើអញ្ចឹងហើយនេះមករបស់ទាំងអស់នោះដកអាភៀនមកកញ្ចប់នោះវាអាចជួយឲ្យលោកបាត់ឈឺបានទេណែលោកឈរនៅនេះសិនហើយណាកុំដួលណាបើលោកដួលគ្មានថ្ងៃលោកអាចក្រោកមកទៀតឡើយលោកនៅនេះសិនហើយណាជឿទេតែឈានសឹងមិនរួចទៅហើយអូខ្ញុំមួយដេកជិះផងតែលោកកំអាងងុយកំអាកេងលក់ធ្វើយ៉ាងម៉េចក៏បានដែរយកដៃដាក់ភ្នែកទៅខ្ញុំលើកដៃមិនរួចទេផាន់ម៉ៃចាខ្ញុំស្លាញ់អ្នកនាងដឹងហើយខ្ញុំស្លាញ់អ្នកនាងស្លាញ់ណាស់ខ្ញុំក៏ដឹងទៀតដែរហើយលោកក្បែរស្លាប់ទៅហើយនៅខំចេញមកតាមខ្ញុំទៀតផាន់ម៉ៃខ្ញុំសួរមែនទែនចុះដឹងនេះចេញមកនេះអត់ខ្លាចទេខ្លាចកាលតែចេញមកជើងខ្ញុំញ័រសិនតែប្រកាច់តែខ្ញុំបារម្ភពីលោកជាងខ្ញុំខ្លាចរបស់លោកឆ្លងរកនៅស្ងៀមណាបានវាមិនដល់ខ្លាំងខ្ញុំដាំទឹកសិនអ
ាខ្លួនធ្វើអីសម្រាប់នៅស្ងៀមទៅខ្ញុំចង់ជួយផាម៉ៃមិនបាច់ជួយខ្ញុំទេលោកសម្រាប់នៅស្ងៀមចឹងណាតើខ្ញុំស្លាប់ទេផាម៉ៃហេតុអីតើស្លាប់ផងលោកចង់ឃើញខ្ញុំយំទេអាកនីលឺហើយដូនេះអាកនីចិត្តដល់ក្រោះហើយនៅដូនៅទីតែត្រូវកងឆ្លោកស៊ីខានបៃឆ្មក់ប្រញាងត្រូវពួកវាចាប់ទៅហ៊ានស្លាប់ទាំងអស់ហេតុកាលឡើងត្រង់ជុំសម្រាប់ដូដឹងហើយខ្លះមិនបានឯកឯងព្រោះតែមួយងាប់ងល់រឿងទៅទឹងទឹកតម្លាក់គាត់
យកវាចូលចាត់តាមីនខ្ញុំមិនដឹងណាខៀមជួយខ្ញុំផងមូលហេតុមកពីណាគេលោកមិនពិបាកស្មានទេបាត់មកទៅនេះបលាចង់ងាប់ណាស់ហើយរាជិតគ្រាន់តែអង្គុយមិនដឹងទៅហើយឲ្យលោកអធិរាជសំណៃចាំមានអាលីសចាក់ការទៅអាលីសទៅយកថ្នាំស្ពឹកពីលោកដុកទ័រមកច្រើនមកទៅបាទលោករាជិតជួយទៅតាមប៉ាលីនៅមីសផាន់ម៉ៃឲ្យផងណាបាទប៉ាលីនៅជាមួយមីសមីសពិតជាផុតគ្រោះថ្នាក់កាលីឡាប៊ូតាំប៊ូបាទនៅមើលខុសត្រូវទីនេះអូយទុកអាឡាប៊ូឲ្យនៅធ្វើអីឲ្យទៅប្រយុទ្ធជាមួយនឹងពួកអាស៊ីខាំងទៅបាទនិយាយអញ្ចឹងមិនកើតបូឡាច្បាស់ហើយញៀងបូឡាកើតហើយស្មោះត្រង់ទៀតផងអញមិនទៅខ្ញុំទៅអាពួកស៊ីខាំងនោះហ៎មិនខ្មៃទេឲ្យវាមកមកកងពលផងអត់ភ្លើងមកបូឡាខ្ញុំមិនចង់នៅទីនេះទេម្ចាស់ទៅរកធ្វើអីដែលជាប្រយោជន៍វិញល្អជាងយកភ្លើងទៅសងអាឡាប៊ូឲ្យទៅដេកទៅមិនដេកទេទៅដែរមកញៀងបូឡាឈឺក្នុងតស្បឹកទៅហើយគ្រាន់តែកដាប់ដៃមិនធ្វើឲ្យបូឡាឈឺជាងនេះទេបូឡាកុំទៅអីនាំតប្រតិបត្តិគេទៅហើយយើងនៅចាំបម្រើស្រីបរទេសមួយនោះទៅកាលីខ្ញុំទៅជួយតានាងហុយខ្ញុំទៅដែរកុំជួយជើងមិនយ៉ាឆាបូឡាបូឡាទៅវិញទៅមិនទៅឡងបានខ្លាចស្លាប់ទេទៅក៏ទៅញៀងបូឡាមិនខ្លាចទេបើខ្លាចវាមិនមែនមកស្ម័គ្របម្រើជួយណាអំដោះជាតិនោះទេទៅធ្វើជាប្រពន្ធចុងអាបិញយ៉ាវិសណុកសុខស្រួលជាងនេះឆ្ងាញ់ណាសង្ស័យក្រកំភ្លើងអាដេមីនបាញ់ធ្លាយពវៀនហើយអាហាលីមគ្រូពវៀនដល់ស្លាប់ណាស់ម្ចាស់ចំជិះមិនឃើញពីភាពសំខាន់របស់ខ្លួនឯងសោះសិកាអើយនេះបើត្រូវគេចាប់ខ្លួនតើដេមីនយ៉ាងម៉េចទៅណោះអូហូបើសិនជាដូច្នោះមកតែតិចតិចអស់ហើយម្ចាស់មកអាក្រក់មិនបាច់គ្រាទេហើយអាណាគ្រាក៏បានដែរមកអាក្រក់អីមិនដែរមិនដាច់ហើយមកអាក្រក់ណែកុំកោកណាលោកសម្រាប់តែស្ងៀមសម្រាប់តែលក់ទៅដើម្បីឲ្យរបស់បានក្រាន់បានអើជប៉ុនម៉ៃខ្ញុំមិនតាន់កេងទេកុំអាសិនចាំឲ្យរួចកិច្ចការសិនណាកណ្ដាក់ដៅតាមើលចុះដៃក្រហមមកហើយល្អតាដើម្បីសម្រាប់មេរោគផងត្រង់របងឈាមឆាប់ហូរហើយតាលោកត្រូវឲ្យស្ងៀមកុំកម្រើកជាដាច់ខាតណាតិចនាំឲ្យដាច់ត្រង់របងបានគ្រូពេទ្យហាននេះលោករងាម៉េចទេនៅទីនេះក៏ក្តៅជាងនៅក្រៅច្រើនណាស់សម្រាប់ចុះផាន់ម៉ៃឈប់សិននៅនេះសម្រាប់ចុះផាន់ម៉ៃ
ថាម៉េចអញ្ញៃដាក់ខ្ញុំផាន់ម៉ៃកុំធ្វើអញ្ចឹងទេខ្លាមុខតែវិនិច្ឆ័យបើសិនជាខ្ញុំស្លាប់ខ្ញុំពិតជាស្លាប់មិនខានបើគ្មាននរនាងទេនោះសន្យាមកថាជិះចេញមកអញ្ចឹងទៀតហើយចាតែយើងត្រូវដំទឹកនេះយើងអត់ទឹកផឹកហើយណាខ្ញុំមិនស្លាប់ព្រោះគ្មានទឹកទេតែស្លាប់ព្រោះបារម្ភពីផាន់ម៉ៃនេះបើលោកនៅតែកំរើកលោកមកទៅស្លាប់ដោយសាររបស់មិនខានគេមកមិនបាច់ធ្វើស្អីគេទេខ្ញុំមិនតាមងងុយទេយប់មិញយប់មិញនឹងលះដៃសឹងត្បាច់ខ្យល់ស្លាំងខ្ញុំចូលទៅទាំងមេននេះបារម្ភខ្ញុំនេះអត់បានសម្រាប់ទេនេះត្រូវចេញពីទីតាំងបញ្ជាការទាំងព្រលឹមងងឹតហើយមកផ្ទះនឹងហេតុការបោះអាក្រក់បំផុតរហូតមកដល់ពេលនេះសម្រាប់ទៅផាន់ម៉ៃមិនប្រហែលម៉ោងទៀតភ្លឺហើយផាន់ម៉ៃសម្រាប់ទៅកន្លែងនោះខ្ញុំមិននាងអត់ឃើញទេអីចាំបាញ់មើលមកផងមុខនាងស្រស់ស្អាតណាស់ណែលោកមានជាត្រង់របស់ទេមុនថ្នាំជ្រួតជ្រាបឈឺខ្លាំងណាស់ឈឺជាងអ្វីអ្វីឈឺជាងអ្វីអ្វីទាំងអស់ឥឡូវនេះអភិនជួយបានអនណាសាយយ៉ាងធ្វើយ៉ាងម៉េចទៅមិនបាច់ធ្វើទេពួកគេនឹងចេញតាមរស់បើសិនជាយប់នេះមិនឃើញខ្ញុំត្រឡប់ទៅដល់កន្លែងវិញទេនោះហើយបើសិនពួកគេតាមរកយើងមិនឃើញដល់មិនដឹងថាយើងនៅណាឃើញលោកអាងនេះមនុស្សរបស់ខ្ញុំនឹងអ្នកស្រុកស្គាល់ច្បាស់ណាស់ពេជ្រមាននរណាម្នាក់មករកយើងទីនេះមិនខានឡើយហើយពូសេខានវាដឹងពីលាងនេះទេមិនដឹងទេបើដឹងវាមកបោះទីតាំងទីនេះហើយមិនដូច្នោះក៏កុំទៅចោលដែរហើយបើពួកនោះមកឃើញយើងមុនពួករបស់លោកធ្វើយ៉ាងម៉េចទៅយើងពេជ្រស្លាប់ក្នុងលាងនេះស្លាប់ទាំងពីរនាក់ក្នុងល្អាងនេះនោះវាពិសេសណាស់
បើសិនជាខ្ញុំស្លាប់ព្រមគ្នាជាមួយនឹងនាងហើយខ្ញុំមិនពិសេសជាមួយលោកទេខ្ញុំមិនចង់ស្លាប់ទេខ្ញុំក៏អញ្ចឹងដែរនឹងមិនតបចង់ស្លាប់ទេខ្ញុំនឹងមានអ្វីៗច្រើនទៀតដែលត្រូវធ្វើប្រទេសរបស់ខ្ញុំនឹងនាងថៃអីណាបងណាឆៅជើងតែមានផ្នែកណាឈួតមែនវាចាប់រនាងយកទៅមែនទេតិចតិចអោះទៅយកទីតែម្នាក់មិនអាចគ្រប់រឿងបានបានទេចាប់ជើងចូលទៅតាមីនទៅយកសំខាន់រនាងនំប៉ានីងទៅកន្លងតាមីនទេយ៉ាងខ្លាំងទៅសម្រាប់នៅមន្ទីរទុយរបស់វាប៉ុណ្ណឹងឯងចាប់ខ្ញុំទៅយកទៅអូម៉ាលោករ៉ាឈិតទៅសម្រាប់នៅភូមិកានីងទៅវ៉ាឡាជួយគ្រារ៉ាឈិតទៅផងទៅមន្ទីរលោកដំស្រីមកអញ្ចឹងយើងទៅទៅសម្រាប់ការពារខ្លួនខ្ញុំសុំទោសពេលនេះខ្ញុំមិនអាចការពារនាងបានបើសិនជាយ៉ាងម៉េចយ៉ាងម៉េចទៅនាងទៅភូមិអាគីណេនខ្ញុំបានប្រាប់គេរាល់គ្នាហើយបើសិនជាខ្ញុំយ៉ាងម៉េចយ៉ាងម៉េចទៅឲ្យបញ្ជូននាងទៅផ្ទះវិញបញ្ជូនទៅផ្ទះដោយគ្មានការតវ៉ាអ្វីទាំងអស់លោកអស់អីហើយសម្រាប់តើផងម៉ៃចាខ្ញុំសំអប់នឹងនាងបន្តិចបានទេលោកអោខ្ញុំដោយមិនទទួលការអនុញ្ញាតមិនដឹងប្រហែល100ដងហើយណាណាខេមផានម៉ៃនាងមិនបានប្រាប់ថាស្រឡាញ់ខ្ញុំទេត្រូវប្រាប់ដែរខ្ញុំចង់ឮបើប្រាប់ហើយដូចជាការផ្ដាំលា
មិនល្អជាងមិនអាចទៅចិញ្ចឹមទេផាន់ម៉ៃខ្ញុំស្រឡាញ់លោកណាខេលើកទី1ហើយតែមួយគុណរួចស្រឡាញ់លោករៀងតើរហូតដល់ស្លាប់រៀងខ្លួនហើយខ្ញុំមិនចង់ឲ្យដូចក្នុងរឿងដំណាក់របស់លោកទាំងអស់ទេមិនអើដូចត្រង់ដែលថាកាលបើស្រឡាញ់គ្នាហើយតែត្រូវប្រប្រាស់គ្នាសេរាតារាភាគទី21ចាប់តាំងពីនេះសូមអរលោកអ្នកជាទស្សនាភាគទី22សូម